អញ្ចឹងសួស្តីបងប្អូនដែលត្រូវប្រឡងបាក់ឌុបនៅក្នុងឆ្នាំនេះទាំងអស់គ្នាអញ្ចឹងនៅក្នុងលំហាត់នេះខ្ញុំសូមធ្វើអត្រាកំណែចំពោះលំហាត់អនុគមដែលចេញប្រឡងថ្នាក់សង្គមឆ្នាំ2025ណាអញ្ចឹងបើសិនជាបងប្អូនដែលបានប្រឡងហើយបងប្អូនអាចផ្ទៀងតាមរយៈវីដេអូនេះបានថាតើយើងធ្វើត្រូវឬខុស OK អញ្ចឹងនៅក្នុងការសិក្សាអត្ថភាពនិងសង្ក្រាបសំណួរទី1នេះអានេះខ្ញុំបានប្រធានពី Facebook មកទេអត់ដឹងថាប្រធានដែលចេញមកពិតប្រកបហ្នឹងមិនទេគ្រាន់តែយើងឃើញគេសរសេរដៃប្រហោះណាអញ្ចឹងបងប្អូនបើសិនជាមានចេញប្រធានមកមិនមែនចេញអញ្ចឹងបងប្អូនខំប្រាប់ផង OK អញ្ចឹងបើសិនជាចេញអញ្ចឹងយើងធ្វើតាមនឹងសិនទៅសំណួរកគេឲ្យយើងរកដែនកំណត់នៃអនុគមន៍ F អញ្ចឹងដូចតែយើងដឹងហើយថាដែនកំណត់នៃអនុគមន៍ដែលមានទម្រង់ជាសនិទានអញ្ចឹងមានន័យថាយើងត្រូវសិក្សាតែភាគបែងរបស់វាទេបាទអញ្ចឹងយើងដែនកំណត់របស់វានឹងគឺមានន័យលុះត្រាតែគុយនៃ x នេះខុសពី0ណាអញ្ចឹងគឺយើងឲ្យភាគបែងរបស់វាខុសពី0មកអញ្ចឹងនៅក្នុងលំហាត់នេះភាគបែងរបស់យើងគឺបាទដក1ដក x អញ្ចឹងយើងអាចនិយាយថាអនុគមន៍មានន័យលុះត្រាតែអនុគមន៍ f បាទមានន័យលុះត្រាតែបាទលុះត្រាតែដក1ដក x ហ្នឹងគឺខុសពី0អញ្ចឹងយើងដឹងណាបើសិនជាយើងមានដក1ដក x ខុសពី0អញ្ចឹងយើងអាចបោះអាដក x នេះមកខាងនេះតែម្ដងទៅបាទយើងបោះមកខាងនេះអញ្ចឹងដក x យើងបោះមកខាងនេះវាទៅជាបូកវិញអញ្ចឹងមានន័យថាយើងបានដក x ហ្នឹងគឺខុសពីសំទោសដក1គឺខុសពី x អញ្ចឹងយើងអាចទាញបានថាឬ x ហ្នឹងគឺខុសពីដក1បាទដក x ខុសពីដក1ឬក៏ដក1ខុសពី x គឺតែមួយទេ OK អញ្ចឹងគឺយើងបានដែនកំណត់គឺគេបានបាទ d សរសេរ d មកគឺស្មើនឹង r ដកលេខដក1នឹងចេញបាទស្មើអញ្ចឹងឬយើងអាចសរសេរម្យ៉ាងទៀតថា d ស្មើនឹងដកអនន្តទៅដល់ដក1ប្រជុំពីដក1ទៅដល់បូកអនន្តអញ្ចឹងពីរបៀបហ្នឹងអូនសរសេរចម្លើយចេះក៏បានសរសេរបែបនេះក៏បានដែរគឺត្រឹមត្រូវដូចគ្នាណាយើងសរសេរតែមួយទៅបានដែរ OK អញ្ចឹងយើងចប់សំណួរកយើងចូលដល់សំណួរខបាទអញ្ចឹងដោយសារតែខ្ញុំបានឃើញនៅក្នុង Facebook ហ្នឹងគេដាក់ថាឲ្យយើងកំណត់បាទកំណត់តម្លៃបាទចំនួនពិតនេះ A B C ដើម្បីឲ្យ fx យើងហ្នឹងអាចសរសេរទៅជាax ax បូក b បូកនឹង c នៅលើ x បូក1បាទអញ្ចឹងខ្ញុំទទួលបានប្រធានពី Facebook មកអញ្ចឹងបងប្អូនមើលតើពេលដែលបងប្អូនធ្វើហ្នឹងលំហាត់ចេញមកបែបហ្នឹងអត់ហើយបើសិនជាអត់ចេញបែបហ្នឹងទេបងប្អូនអាច comment ប្រាប់ផងហើយកន្លែងនេះយើងអាចឧបមាថាចេញមកអញ្ចឹងតែយើងធ្វើម៉េចណា OK អញ្ចឹងយើងត្រូវមើលសញ្ញារបស់ភាគបែងនេះបន្តិចដោយសារតែភាគបែងនេះខាងលើនេះវាជាសញ្ញាដកទាំងពីរហើយកន្លែងខាងក្រោមទៅជាបូកវិញអញ្ចឹងនៅកន្លែងហ្នឹងគឺបងប្អូនគួរតែពិនិត្យមើលកន្លែងហ្នឹងបន្តិចណាអញ្ចឹងយើងមើលអាកន្លែង fx របស់យើងហ្នឹងយើងអាចច្នៃវាទៅជាមិនចេញដូចភាគបែងសិនមកអញ្ចឹងនេះយើងមាន2ដក x បាទដកជាមួយនឹង 2x ការ៉េហ្នឹងនៅលើដក1ដកជាមួយនឹង x ហ្នឹងបងអូនយកអាហ្នឹងទៅធ្វើតែម្ដងក៏បានឬក៏យើងធ្វើអញ្ចេះសិនហើយអាភាគបែងហ្នឹងយើងទាញសញ្ញាដកជាកតាសិនណានេះយើងទាញសញ្ញាដកជាកតាមកពេលដែលយើងទាញមកវាបានទៅជា1បូក x ឯង1បូក x ហ្នឹងយើងអាចសរសេរវាត្រឡប់ទៅជា x បូក1វិញណាដូចគ្នាព្រោះពីហ្នឹងយើងអាចសរសេរមួយណានៅមុខក៏បានដែរបានទីបូកតបមកអាខាងលើនេះយើងគួរតែរៀបអក្សរតម្លៃដែលអថេដែលមាន តួដែលមាន degré ខ្ពស់ហ្នឹងជានៅខាងមុខវិញអញ្ចឹង degré ខ្ពស់ហ្នឹងគឺដក 2x ការ៉េនេះយើងដាក់មកដក 2x ការ៉េដាក់នៅមុខមកបាទហើយមកដក x បាទហើយមកបូក2ណាលេខ2នេះគឺបូក2វិញបន្ទាប់មកយើងយកអាសញ្ញាដកហ្នឹងទៅគុណចូលខាងក្នុងដូចយើងគុណបញ្ចូលអញ្ចឹងយើងយកដកនេះគុណជាមួយនឹងកន្លែងនេះគឺបានទៅជាដកគុណមួយដកនេះបានបូកចឹងបានទៅជា 2x ដកគុណជាមួយនឹងដកនេះបានបូកបាន 2x ការ៉េបាននេះបានបូក x ហើយបូកដកជាមួយនឹង2បាទនៅលើ x បូក1បាទចឹងសញ្ញាដកហ្នឹងពេលដែលយើងគុណចូលទៅខាងក្រោមហ្នឹងអស់ហើយចឹងមានថាគោលដៅរបស់យើងគឺយើងចង់បំលែងអាលំហាត់របស់យើងហ្នឹងអនុគមន៍របស់យើងហ្នឹងឲ្យមានភាគបែងដូចជាមួយនឹងអានេះសិនណា OK អញ្ចឹងនៅពេលដែលយើងបានប៉ុណ្ណឹងហើយយើងយកមកចែកពហុធាមក OK អញ្ចឹងបងប្អូនមើលដូចតទៅណាអញ្ចឹងយើងអឺថាដោយបាទដោយ f នៃ x យ៉ាងនេះគឺយើងអាចសរសេរវាទៅជាមិញគឺ 2x ការ៉េបាទ 2x ការ៉េបូកជាមួយនឹង x ដកនឹង2នៅលើ x បូក1បាទគឺយើងអាចសរសេរបែបហ្នឹងជំហានបន្ទាប់មកទៀតគឺគ្នាយើងធ្វើការចែកពហុធាមកបាទអញ្ចឹងចែកពហុធាយើងយក 2x ការ៉េបូកជាមួយនឹង x ដក2ហ្នឹងមកចែកជាមួយនឹង x បូក1មកបាទចែកអញ្ចឹងដើម្បីដឹងថាយើងត្រូវដាក់អីនៅកន្លែងនេះនៅកន្លែងផលចែកហ្នឹងគឺបងអូនត្រូវធ្វើបែបនេះណាបើសិនជាបងអូនអត់ចេះនៅក្នុងការរកអ្វីមកដាក់ទេគឺបងអូនត្រូវធ្វើបែបនេះអញ្ចឹងយើងយកអាតួដែលមាន degré ខ្ពស់ជាងគេនៅតំណាងចែកហ្នឹងគឺ x ការ៉េហ្នឹងមកចែកជាមួយនឹងតួដែលមាន degré ខ្ពស់ជាងគេនៅតួចែកចែកនឹង x ចឹងបើសិនជាយើងមាន 2x ការ៉េចែកនឹង x នេះយើងបាន 2x នេះចឹងដាក់កន្លែងហ្នឹងមកគឺ 2x បាទហើយទៅយើងយក 2x ដែលយើងដាក់ហ្នឹងមកគុណជាមួយនេះគេគុណចេះយកអាហ្នឹងមកគុណជាមួយនឹង x បូក1ហ្នឹងណាយើងគុណមកអញ្ចឹងគុណទៅយក 2x នឹងគុណជាមួយនេះបាន 2x ការ៉េបាទ 2x គុណជាមួយនឹងបូក1នេះវាបានទៅជាបូក 2x អញ្ចឹងពេលដែលបងអូនយកមកសរសេរនៅត្រង់ខាងនេះអូនមកសរសេរនៅក្រោមតំណាងចែកហ្នឹងគឺបងអូនបដូរសញ្ញាវាឲ្យមកអញ្ចឹងនេះសញ្ញាបូកទាំងអស់យើងមកសរសេរកន្លែងនេះយើងដាក់ដកវិញបាទហេតុអីបានយើងត្រូវដាក់សញ្ញាដកដោយសារតែធម្មតាពេលដែលយើងធ្វើការគណនាយើងត្រូវធ្វើប្រហែលវិធីដកអញ្ចឹងយើងយកគុណអាសញ្ញាដកហ្នឹងចូលនៅក្នុងហ្នឹងណាអញ្ចឹងកន្លែងនេះយើងបដូរទៅជាបូកវិញបាទអញ្ចឹងសង្ឃឹមថាការចែកពហុធាតុហ្នឹងបងប្អូនយល់នេះយើងយក 2x ការ៉េហ្នឹងដក 2x ការ៉េហ្នឹងអស់ហើយនេះx ដក 1x នេះក៏អស់ដែរអញ្ចឹងសំណល់របស់វាឃើញដក2បាទដក2 OK អញ្ចឹងក្រោយពីយើងអូសំទោសកន្លែងនេះបាន2ណាខ្ញុំសរសេរខុសកន្លែងនេះគឺ 2x អញ្ចឹងមិញសរសេរ x គឺស៊ីសងទៅអស់អញ្ចឹងកន្លែងនេះអត់ទាន់អស់ទេគឺនៅសល់ដក x ណាយើងដាក់មកដក x បាទសល់ដក x មិញខ្ញុំច្រឡំនេះច្រឡំដាក់ x អញ្ចឹងយើងកែដាក់ 2x វិញណា OK អញ្ចឹងកន្លែងនេះ 2x អញ្ចឹងកែដាក់ 2x មកបន្ទាប់មកយើងដើម្បីដឹងថាយើងត្រូវធ្វើម៉េចតទៀតយើងយកនេះយើងយកដក x នេះដក x នៅតំណាងចែកយើងហ្នឹងយើងដក x ហ្នឹងមកចែកជាមួយ x នេះមកបាទចែកជាមួយ x ទៅ x ចែកជាមួយ x សល់1ហើយនេះបានដក1អញ្ចឹងកន្លែងនេះយើងដាក់ដក1មកបាទហើយទៅយើងយកដក1ហ្នឹងមកគុណដូចមិញអញ្ចឹងឥឡូវយើងយកមកនេះដក1ហ្នឹងមកគុណជាមួយនឹង x បូក1នេះបាទអញ្ចឹងយកដក1គុណនឹង x នេះបានទៅជាដក x ដក1គុណជាមួយនឹងបូក1នេះបានទៅជាដក1បាទគេអញ្ចឹងយើងបានដកទាំងអស់អញ្ចឹងពេលយើងយកមកសរសេរនៅកន្លែងនេះវិញយើងបដូរទៅជាបូកវិញមកបាទអញ្ចឹងកន្លែងនេះវាទៅជា x បាទបូកជាមួយ1នេះហើយធ្វើបានទីបូកមកអញ្ចឹង x ដក x នេះអស់អញ្ចឹងដក2បូក1សល់ដក1អានេះអញ្ចឹងកន្លែងនេះគឺក្រោយពេលដែលយើងចែកទៅបានចេញសំណល់ជាលេខយើងឈប់ចែកហើយដោយសារតែកាលណាយើងយក degré ទី2ចែកនឹង degré ទី1សំណល់របស់វាគឺជាលេខ OK អញ្ចឹងនោះយើងបានមិនយើងបាន fx របស់យើងហ្នឹង។ យើងអាចសរសេរទៅជាទម្រង់កណនិចគឺបានផលចែកគឺ 2x បាទដក1ហើយកន្លែងនេះយកមកបូកកន្លែងនេះដាក់បូកក៏បានដែរបូកជាមួយនឹងសំណល់របស់វាគឺដក1ណាដក1នៅលើ x បូក1បាទនៅលើតួចែកចឹងមកកន្លែងនេះយើងបើសិនជាយើងចង់ដាក់សញ្ញាបូកយើងយកអាសញ្ញាដកនេះមិនដាក់លើហើយបើសិនជាយើងអត់ចង់ដាក់សញ្ញាបូកទេយើងចង់ដាក់សញ្ញាដកខាងលើនេះយើងបាច់សេដក1ទេអឺធ្វើបែបហ្នឹងដើម្បីងាយស្រួលក្នុងការផ្ទឹមយើងថាអឺតែ fx របស់យើងនេះ fx របស់យើងគឺប្រធានរបស់យើងនេះគឺស្មើ ax បូក b បូក c នៅលើ x បូក1គឺស្មើនឹង ax បូកនឹង b បូកនឹង c នៅលើ x បូក1បាទអញ្ចឹងយើងផ្ទឹមទៅយើងផ្ទឹមរកតម្លៃ a b មកបាទអញ្ចឹងគេថាដោយផ្ទឹមហ្នឹងគឺយើងមើលនេះមេគុណដែលនៅមុខ x ហ្នឹងគឺវាស្មើគ្នាអញ្ចឹងគេបានតម្លៃ a បាទ a គឺស្មើ2ហើយ b គឺស្មើនឹងដក1 b គឺស្មើដក1ហើយតម្លៃ c គឺស្មើនឹងដក1ដែរបាទនេះគឺជាលំហាត់អឺផ្នែកខរបស់យើងណា OK អញ្ចឹងយើងបន្តទៅមួយទៀតបាទអញ្ចឹងលំហាត់គោគេឲ្យយើងបង្ហាញថាបាទបង្ហាញថាបន្ទាត់ D ដែលមានសមីការ y ស្មើ 2x ដក1ហ្នឹងជាអាស៊ីមតូទ្រេតបាទជាអាស៊ីមតូទ្រេតបាទអញ្ចឹងនៅក្នុងសំណួរនេះគឺមុននឹងធ្វើសំណួរនេះគេដូចជាអត់ទាន់មានឲ្យយើងគណនា limit ទេបើតាមលំហាត់ដែលខ្ញុំទទួលបានពី Facebook អញ្ចឹងនៅក្នុងកន្លែងនេះយើងអាចធ្វើការគណនា limit សិនក៏បានយើងដាក់អញ្ចេះទៅយើងដាក់ថា limit សិនមកធ្វើ limit ចុងដែនទៅហើយមកបាទ limit ចុងដែនព្រោះយើងកុងតារ៉ូនដែរអញ្ចឹងយើងអាចធ្វើនៅកន្លែងហ្នឹងក៏បានដែរដោយសារគេអត់សួររអញ្ចឹងយើងដាក់មកយើងមានទាំងអស់ប្រមាណ limit អញ្ចឹងដើម្បីដឹងថាមានប្រមាណ limit តោះតែយើងទៅមើលដែនកំណត់របស់វាសិននេះកន្លែងហ្នឹងគឺដែនកំណត់របស់យើងណាដែនកំណត់របស់យើងមិញគឺយើងមានពីដកអនន្តទៅដល់ដក1បាទហើយប្រជុំពីដក1ហ្នឹងទៅដល់បូកអនន្តបាទអញ្ចឹងទាំងអស់យើងត្រូវមាន4 limit គឺ limit x ខិតទៅរដកអនន្តហើយនឹងបូកអនន្តហើយនេះដក1ខាងឆ្វេងហើយមានបូក1ខាងស្ដាំដក1ខាងស្ដាំអញ្ចឹងទាំងអស់មាន4 limit អញ្ចឹងកន្លែងនេះយើងទៅសេសិនមកបាទអញ្ចឹងយើងអាចដាក់អញ្ចេះយើងដាក់ថា limit ហើយនេះខ្ញុំអាចទៅសេសរុបហ្មងគឺប៉ុន្តែសេបែងចែកជា4ហ្មងទៅដាក់ x ខិតទៅរកដកអនន្តនៃ fx អញ្ចឹងខ្ញុំសូមយកអាតម្រងការនិចហ្នឹងមកប្រើណាមិញយើងចែកពហុធាបានប៉ុណ្នេះតម្រងការនិចហ្នឹងយកមកប្រើដើម្បីឲ្យវាលឿនបាទអញ្ចឹងយើងប្រើតម្រងការនិចមកណាអញ្ចឹងយើងដាក់មកគឺបាន limit x ខិតទៅជិតដកអនន្តនៃ 2x ដកនឹង1ហើយដកជាមួយនឹង1នៅលើ x បូក1បាទនេះដាក់អញ្ចឹងមួយចាំយើងគណនាតាមក្រោយឥឡូវទៅសេអស់សិនកុំឲ្យខាត់ពេលណាមក limit ទៀតគឺ limit x ខិតទៅរបូកអនន្តនៃ fx ស្មើនឹង limit x ខិតទៅរបូកអនន្តនៃ 2x ដក1ដកជាមួយនឹង1លើ x បូក1បាទអញ្ចឹងសិនមកអញ្ចឹងនៅ2ទៀតមាន limit x ខិតទៅចិត្តអឺដក1ខាងឆ្វេងនៃ fx អញ្ចឹងយើងដាក់មកគឺ limit x ខិតទៅចិត្តដក1ឆ្វេងនៃ 2x ដក1ដកជាមួយនឹង1នៅលើ x បូក1បាទស្មើអីចឹងទៅដាក់អស់បាទទៅរកដក1នៃ 2x ដក1 ដកជាមួយនឹង1លើ x បូក1បាទតោះឥឡូវយើងចាប់ផ្ដើមធ្វើការគណនាវាអញ្ចឹងយើងមើលចេះអឺនៅពេលដែលយើងធ្វើការជំនួស limit x ខិតទៅជិតបូកអនន្តនេះចូលទៅអាកន្លែង 2x នេះជួសដោយបូកអនន្តអញ្ចឹងខាងមុខហ្នឹងគឺវាចេញមកបានបូកអនន្តដក1ហើយកន្លែងនេះបើយើងជំនួសបូកអនន្តចូលទៅភាគបែងវានេះចេញបូកអនន្តហើយអញ្ចឹងលេខ1នៅលើអនន្តចេញមក0បានន័យថាដក0អញ្ចឹងយើងគណនា limit ហ្នឹងទៅគឺចេញបូកអនន្តបាទអញ្ចឹងមានថា limit x ខិតទៅរកបូកអនន្តហ្នឹងចេញមកគឺបានបូកអនន្តអូអានេះវិញអញ្ចឹងមានថាបាទអាហ្នឹងបូកអនន្តអាមួយទៀតដឹងតែដកអនន្តណាច្រឡំគណនាក្រមុនបាទអញ្ចឹងចម្លើយរបស់យើងពេលដែលខិតទៅរកដកអនន្តនៃ fx ហ្នឹងចេញដកអនន្តហើយពេលដែលខិតទៅរកបូកអនន្តនៃ fx ហ្នឹងចេញមកគឺអឺខិតទៅរកបូកអនន្តចេញបូកអនន្តណា OK ឥឡូវយើងមើល limit x ខិតទៅរកលេខ1ឆ្វេងស្ដាំវិញឥឡូវយើងគិតលេខ1ខាងឆ្វេងមុនចោះអញ្ចឹងនេះកន្លែងនេះបើសិនជានៅក្នុងកន្លែងនេះពេលដែលយើងជំនួសដក1ទៅកាលណាវាមិនមែនជាពភាគអញ្ចឹងយើងមិនចាំបាច់គិតឆ្វេងស្ដាំទេយើងគិតតែដក1ធម្មតាទៅបានហើយអញ្ចឹងយើងជួសមកកន្លែងនេះបានទៅជា2គុណ1ដក1ហើយដក1ទៀតកន្លែងនេះយើងដាក់ដកនៅដដែលហើយលេខ1បាទនៅលើនេះយើងជំនួសដក1មកអាកន្លែងហ្នឹងវាទៅជាអឺដក1យើងគិតចេះសិនចុះដក1ហើយបូក1អញ្ចឹងលេខនេះបើយើងគិតប៉ុណ្នេះសិនអានេះវានៅសល់ដក3បាទដក3យកមកដកជាមួយនឹងនេះចេញមក0បាទ0ប៉ុន្តែយើងចង់ដឹងថាតើអា0ហ្នឹងជា0ឆ្វេងឬក៏0ស្ដាំតើយើងធ្វើបែបណាទៅយើងដឹងអញ្ចឹងយើងយកអាសញ្ញាដែលនៅខាងលើលេខដក1ហ្នឹងមានសញ្ញាឆ្វេងហ្នឹងសញ្ញាដកហ្នឹងមកគុណជាមួយនឹងសញ្ញាដែលនៅមុខ x នៅកន្លែងនេះអញ្ចឹងសញ្ញាដែលនៅមុខ x របស់យើងនេះគឺសញ្ញាបូកអញ្ចឹងដកគុណនឹងបូកគឺវាចេញដកអញ្ចឹងមានថាអា0ហ្នឹងជា0ដកអញ្ចឹងយើងគិតតែប៉ុណ្នេះទៅបានណាដើម្បីដឹងថាចម្លើយវាចេញបូកអនន្តឬដកអនន្តណាធម្មតាអានេះសញ្ញាដកនេះនៅដដែលនេះឃើញទេដល់ពេលលេខ1នៅលើ0ដកហ្នឹងវាចេញដកអនន្តអញ្ចឹងយកដកគុណមួយដកនេះមកវាចេញបូកអនន្តអញ្ចឹងមកដុំហ្នឹងគឺចេញបូកអនន្តអូសំទោសមើលឃើញមិញយល់មកទៀតណាកន្លែងនេះ1នៅលើ0ដកហ្នឹងចេញមកដកអនន្តនេះដល់ពេលនេះមានសញ្ញាដកមួយទៀតអញ្ចឹងដកគុណមួយដកនេះវាចេញបូកវិញអញ្ចឹងចម្លើយរបស់វាគឺឃើញបូកអនន្តបាទហើយបើសិនជាអាលើនឹងចេញបូកអនន្តអាខាងក្រោមនេះគឺផ្ទុយគ្នាគឺចេញដឹងចេញដកអនន្តហើយអញ្ចឹងអាហ្នឹងគឺយើងគណនា limit ចុងដែនបាទអញ្ចឹងត្រង់ហ្នឹងក្រោយពីយើងបានគណនា limit ចុងដែនហើយគឺយើងធ្វើទីរក asymptote ហ្មងទៅដោយសារតែនៅក្នុងប្រធាននេះគេបង្ហាញថា asymptote ទ្រេតគេអត់បង្ហាញ asymptote ឈរអញ្ចឹងយើងទាញរកទាំងអស់ហ្មងទៅយើងបង្ហាញទាំងអស់ហ្មងទៅយើងដាក់ថាអញ្ចេះយើងថា asymptote បាទ asymptote ទ្រេតអញ្ចឹងខ្ញុំបង្ហាញអញ្ចឹងមុនមកយើងថាដោយបាទដោយដើម្បីបង្ហាញ asymptote យើងយក limit មកបង្ហាញណាដោយ limit x ខិតជិតបូកដកអនន្តយើងនិយាយសរុបហ្មងទៅទាំងបូកអនន្តទាំងដកអនន្តនៃ fx របស់យើងបាទដកជាមួយនឹងនេះបន្ទាត់សមីការរបស់វាហ្នឹងអីគេយើងដាក់ដកអាហ្នឹងមកដក 2x ដក1ហ្នឹងកុំភ្លេចដាក់មុខកញ្ចក់ផងនេះអញ្ចឹងគឺស្មើនឹង limit x ខិតទៅជិតបូកដកអនន្តធម្មតាអនុគមទាំងមូលរបស់យើងគឺ 2x ដក1ដកនឹង1លើ x បូក1អញ្ចឹងនៅពេលដែលយើងដកអាប៉ុណ្នេះចេញយើងយក fx ដកជាមួយនឹង 2x ដក1ចេញវានៅសល់អានេះដក1លើ x បូក1អញ្ចឹងដាក់មកគឺដក1នៅលើ x បូក1បាទយើងដាក់ស្មើ0មកអញ្ចឹងក្រោយពីយើងបានប៉ុណ្ណឹងគឺយើងទាញបានដាក់ខាងនោះបន្ទាត់ D ដែលមានសមីការ y ស្មើនឹង 2x ដក1ហ្នឹងជា asymptote បាទជា asymptote ទ្រេតនៃក្រាប C បាទប៉ុណ្ណឹងជាងយើងបានមួយហើយកន្លែងនេះយើងភ្ជាប់ជាមួយនឹង asymptote ឈោមកយ៉ាងណាទៅហើយអានេះគេអត់សួររកណានៅក្នុងប្រធានដែលខ្ញុំបានពី Facebook ហ្នឹងប៉ុន្តែយើងគង់តែប្រាប់គេណាយើងរកឲ្យហើយមកហើយ limit x ខិតជិតដក1នៃ fx។ បាទស្មើនឹងបូកដកអនន្តនោះបន្ទាត់ x ស្មើនឹងដក1ហ្នឹងជាអាស៊ីមតូតឈរជាអាស៊ីមតូតឈរនៃក្រាបសេបាទប៉ុណ្នេះអញ្ចឹងយើងទាញរាល់អាស៊ីមតូតឈរហ្នឹងមកអញ្ចឹងសំណួរហ្នឹងអត់ទាន់ចប់ទេគេចង់ឲ្យយើងសិក្សាទីតាំងធៀបរវាងក្រាបសេនិងអាស៊ីមតូតទ្រេទៀតអញ្ចឹងយើងធ្វើការសិក្សាទីតាំងធៀបសិនមកអញ្ចឹងកន្លែងនេះយើងបន្តមួយទៀតគឺយើងដាក់ថាសិក្សាទីតាំងធៀបសិក្សាទីតាំងធៀបអឺក្រាបសេនិងបន្ទាត់ D បន្ទាត់អាស៊ីមតូតទ្រេតណាបន្ទាត់ D អញ្ចឹងពាក្យថាសិក្សាទីតាំងធៀបគឺគេចង់បានថាតើពេលណាក្រាប C នៅលើបន្ទាត់ D ហើយពេលណាដែលបន្ទាត់ D ហ្នឹងនៅអឺលើបន្ទាត់ក្រាប C វិញគេអញ្ចឹងវិធីសាស្ត្រនៅក្នុងការធ្វើយើងទៅសេបែបនេះយើងថាអឺគេមានបាទចឹងយើងទៅសេមកក្រាប C គឺ y ស្មើនឹង fx បាទ y ហ្នឹងគឺ yc មកគឺស្មើនឹង 2x ដកជាមួយនឹង1ដកជាមួយនឹង1នៅលើ x បូក1បាទបន្តមកទៀតអឺបន្ទាត់ d របស់យើង d របស់យើងនេះគឺមានសមីការ yd គឺស្មើនឹង 2x ដក1អញ្ចឹងយើងយកបន្ទាត់ c និងក្រាប c yd សំទោស yc នឹងដក yd មកអញ្ចឹងដាក់ថានោះបាទយើងយក yc ដកឲ្យ yd ហ្នឹងនេះយើងយកអនុគមហ្នឹងដកប៉ុណ្នេះចេញវានៅសល់នេះនៅសល់1នៅលើដក1នៅលើ x បូក1អញ្ចឹងចំពោះសញ្ញាដកបែបនេះគឺបងអូនយកសញ្ញាដកហ្នឹងមកគុណចូលភាគបែងមកដើម្បីងាយស្រួលក្នុងការសិក្សាអញ្ចឹងគឺយើងបាន1នៅលើបាទដក x ដក1វិញមក OK អញ្ចឹងនៅក្នុងការសិក្សាសញ្ញារបស់វានៅកន្លែងនេះគឺយើងសិក្សាសញ្ញារបស់ពភាកដើម្បីសិក្សាសញ្ញារបស់ពភាកយើងឃើញថាសញ្ញារបស់ពភាកភាគយករបស់យើងនេះអាភាគយកហ្នឹងគឺសញ្ញារបស់វាបូកចំណុចឯងដោយសារវាមានសញ្ញាបូកអញ្ចឹងន័យថាពភាកទាំងមូលហ្នឹងគឺយកសញ្ញាទៅតាមភាគបែងរបស់វានេះអញ្ចឹងគឺយើងសិក្សាតែសញ្ញារបស់ភាគបែងមកយើងថាអឺនេះអឺដាក់អឺ YC ដាក់ចេះដោយថាបាហ្មងទៅយើងឲ្យវាស្មើ0មក YC ដក YD ហ្នឹងស្មើ0នាំឲ្យយើងបានដក x ដក1ហ្នឹងគឺស្មើ0អញ្ចឹងយើងទាញរក x មកអញ្ចឹងយើងបាន x ស្មើនឹងដក1បាទ OK អញ្ចឹងតមកទៀតយើងគូសតារាងសិក្សាសញ្ញាអឺដោយសារតែវាជាទ្វេធាអញ្ចឹងយើងគូសតារាងសិក្សាសញ្ញាមកថាតារាងអឺសិក្សាសញ្ញាបាទសញ្ញា YC ដកឲ្យ YD អញ្ចឹងយើងគូសបែបនេះមកបាទកន្លែងនេះគឺ x អានេះគឺ YC ដកឲ្យ YD អញ្ចឹងយើងសិក្សាលើសំណុំចំនួនពិតដែលកំណត់វាពីដកអនន្តទៅដល់បូកអនន្តអញ្ចឹងកន្លែងដក1នេះយើងដាក់ដក1មកហើយកន្លែងនេះឈុតពីរជាន់មកដោយសារតែវាជាអឺជាអាស៊ីមតូតឈរ OK អញ្ចឹងយើងដាក់សញ្ញាចំពោះខាងស្ដាំនេះគឺយើងដាក់សញ្ញាដូចសញ្ញានៅមុខ x អញ្ចឹងគឺសញ្ញាដកហើយចំពោះខាងឆ្វេងនេះដាក់ផ្ទុយអញ្ចឹងគឺធំដូចតូចផ្ទុយបាទអញ្ចឹងគឺសញ្ញារបស់វាបែបនេះអញ្ចឹងបន្ទាប់ពីយើងបានអឺគូតារាងចឹងហើយយើងវិចារតាមតារាងថាតាមតារាងគេបានមកតាមតារាងអឺគេបានចឹងយើងមើលចំពោះ x របស់យើងនេះចំពោះ x យើងចាប់ពីនេះពីដកអនន្តទៅដល់ដក1ចំពោះ x នេះជារបស់ពីដកអនន្តទៅដល់ដក1យើងឃើញថា yc ដក yd ហ្នឹងអាកន្លែងនេះសញ្ញាបូកអញ្ចឹងនាំឲ្យយើងបាន yc ដកឲ្យ yd នេះមានសញ្ញាដកបូកហ្នឹងគឺធំជាង0អញ្ចឹងបើធំជាង0គឺយើងមានន័យថាក្រាបស្ថិតនៅលើបន្ទាត់ដែរអញ្ចឹងគេបានក្រាប C បាទស្ថិតនៅលើ នៅលើបន្ទាត់ D បាទនៅលើបន្ទាត់ D បាទអចំពោះអីទៀតចំពោះបាទចំពោះx ជារបស់2ដក1នឹងដែរទៅដល់បូកអនន្តអញ្ចឹងគឺយើងឃើញថាសញ្ញាវាដកណា yc ដកឲ្យ yd ហ្នឹងតូចជាង0អញ្ចឹងគឺគេបានក្រាប c ស្ថិតនៅក្រោមបន្ទាត់ D បាទនេះអញ្ចឹងយើងចំកន្លែងសិក្សាទីតាំងធៀបនឹងមួយទៀតអញ្ចឹងសំណួរចុងក្រោយចំណុចខគឺគេឲ្យយើងសិក្សាអថេរភាពសិក្សាអថេរភាពនិងសង្ក្រាម C តាងឲ្យអនុគមរបស់យើងហ្នឹងអញ្ចឹងចំណុចទី1ដើម្បីសិក្សាអថេរភាពគឺយើងត្រូវ derivative បាទ derivative ឬក៏ f' ហ្នឹងណាអញ្ចឹងយើងដាក់ថាគេមានបាទគេមាន f នៃ x បាទ f នៃ x យើងយកអាតម្រងមួយណាមកប្រើក៏បានដែរមិននេះសារតែយើងនេះយើងយកអានេះមកប្រើក៏បានដែរនេះយក 2x ការ៉េបូក x ដក2ហ្នឹងលើ x បូក1ហ្នឹងមកប្រើក៏បានដែរយកហ្នឹងមកអញ្ចឹងគឺបាន 2x ការ៉េបូកជាមួយនឹង x ដកនឹង2នៅលើ x បូក1បាទគេអញ្ចឹងយើងអនុវត្តតាមរូបមន្ត u នៅលើ v' បាទ derivative ទៅគឺបាន u' v ដកឲ្យ v' u ទាំងអស់ហ្នឹងនៅលើ v ការ៉េបាទអញ្ចឹងគឺយើងទទួលបានបាទ f' នៃ x បាទគឺស្មើនឹង 2x ការ៉េដកបូកជាមួយនឹង x ដក2នេះព្រីមកតាឲ្យ x បូក1ហើយដកជាមួយនឹង x បូក1ហ្នឹងព្រីមវិញកតាឲ្យ 2x ការ៉េបូក x ដក2ហ្នឹងបាទតបមកទៀតយើងនេះដាក់ភាគបែងរបស់វាគឺ x បូក1លើកជាការ៉េបាទអញ្ចឹងគឺយើងធ្វើការ derivative មកចានេះយើងបានទៅជា 4x អានេះបានបូក1កតាឲ្យ x បូក1បាទហើយយើងមកដកជាមួយនឹងអានេះយើង derivative ទៅសល់1ហើយលេខ1ចេញ0អញ្ចឹងម្ដុំហ្នឹងសល់1អញ្ចឹងយើងបាច់ទៅសេនៅតែមកទុកអាប់ខាងក្រោយនៅតែមកគឺបូក x ដក2បាទទាំងអស់ហ្នឹងនៅលើ x បូក1លើកជាការ៉េមកឥឡូវយើងគុណពលាតបន្តិចអញ្ចឹងយើងគុណពលាតទៅបានអីបាទចានេះយើងគុណទៅ 4x គុណនឹង x នេះបាន 4x ការ៉េ 4x គុណនឹង1នេះបាន 4x នេះគុណនឹងបាន x ហើយ1គុណនឹង1បាន1ហើយនេះគុណដកចូលមកប្រយ័ត្នណានេះគុណដកចូលបានដក 2x ការ៉េអានេះគុណទៅបានដកនឹងគុណទៅបានដក x ហើយបូកនឹង2បាទទាំងអស់ហ្នឹងនៅលើ x បូក1លើកជាការ៉េនៅលើ x បូក1លើកជាការ៉េបាទតែយើងស៊ីសងតិចមកអូខេអញ្ចឹងនៅកន្លែងនេះយើងធ្វើការស៊ីសងណាយើងធ្វើការស៊ីសងមកនេះយើងស៊ីសងតួដែលមានដឺក្រេខ្ពស់នៅមុនគេណាអញ្ចឹងគឺ 4x ការ៉េដកនឹង 2x ការ៉េនេះគឺបាន 2x ការ៉េហើយបន្ទាប់មកទៀតយើងស៊ីសង x អញ្ចឹង 4x អានេះ x ដក x អស់អ ចាំមានថាក្នុងហ្នឹងវាសល់ 4x បាទបន្តមកទៀតនេះយើងយក1បាទ1បូកជាមួយ2នេះគឺបាន3បាទបាន3ហើយខាងក្រោមនេះគឺយើងបាន x បូក1ទាំងអស់នេះលើកជាការ៉េចឹងកន្លែងនេះខ្ញុំគូបន្ទាត់វែងឈុលហើយគេចឹងយើងបានប៉ុណ្ណឹង derivative fx របស់យើងគឺយើងបានប៉ុណ្ណឹងណាចឹងក្រោយពីយើងធ្វើ derivative ហើយគឺយើងចាប់ផ្ដើមសិក្សាសញ្ញារបស់ derivative ចឹងកន្លែងនេះយើងដាក់ថាសិក្សាសញ្ញា f' x ក៏បានសិក្សាសញ្ញារបស់ derivative ក៏បានដែរបាទអញ្ចឹងសិក្សាសញ្ញា derivative ដោយសារតែយើង derivative បានមកវាជាពភាគអញ្ចឹងពភាគវាមានភាគយកនិងភាគបែងអញ្ចឹងយើងសង្កេតឃើញថាភាគបែងរបស់វានេះ x បូក1លើកជាការ៉េបាទអញ្ចឹងវាវិជ្ជមានហើយវាបូកចំណុចហើយអញ្ចឹងសញ្ញារបស់ពភាគទាំងមូលហ្នឹងគឺអាស្រ័យទៅលើភាគយកអញ្ចឹងយើងអាចវិចារទីនេះកន្លែងនេះយើងថាបាទកន្លែងនេះយើងវិចារថាអញ្ចេះយើងថាដោយបាទដោយx បូក1លើកជាការ៉េហ្នឹងគឺវាវិជ្ជមានធំជាង0គ្រប់ x ជារបស់ដែនកំណត់បាទអញ្ចឹងនោះ f' នៃ x បាទយើងត្រូវយកសញ្ញាដូចក៏បានយើងយកតាមក៏បានដែរដូចជាមួយនឹងភាគយករបស់យើងនេះ2x បូកជាមួយនឹង 2x ការ៉េបូកជាមួយនឹង 4x បូក3តោះមកយើងថាបើវាស្មើ0មកយើងថាបើ f' នៃ x ស្មើ0បាទអញ្ចឹងបើវាស្មើ0មានន័យថាយើងឲ្យអា 2x ការ៉េបូកនឹង 4x បូក3ហ្នឹងស្មើ0ដែរបាទតមកយើងធ្វើការដោះស្រាយតាម data មកអញ្ចឹងដើម្បីដោះស្រាយតាម data តើបងប្អូនស្គាល់មេគុណ a b ណាមេគុណ a នៅមុខ x ការ៉េនេះអញ្ចឹងមានថា a វាស្មើ1ស្មើ2 b ស្មើមេគុណនៅមុខ x នេះអញ្ចឹងគឺស្មើ4ហើយ c មេគុណដែលនៅអត់ជាប់ x ទេអញ្ចឹងគឺបាន3អញ្ចឹងតាម data បាទតាម data រូបមន្តរបស់វាគឺស្មើនឹង b ការ៉េដកឲ្យ 4ac អញ្ចឹងយើងជំនួស4ចូលមក4ការ៉េគឺបាន16ណានេះដកជាមួយនឹង4គុណជាមួយនឹង a គុណជាមួយនឹង c អញ្ចឹង4ការ៉េនេះគឺ16ហើយអានេះ4គុណជាមួយនឹង2នេះបាន8 8គុណជាមួយនឹង3បាន24អញ្ចឹងឡើយនេះយើងដក24មកហើយយើងធ្វើការដកទៅគឺឃើញដក8បាទដក8កន្លែងហ្នឹងតូចជាង0អញ្ចឹងចំពោះការសិក្សាសញ្ញា derivative បើសិនជាយើងរកទៅឃើញ data តូចជាង0អញ្ចឹងមានន័យថាសញ្ញារបស់ tweet ត្រីធីយ៉ាងហ្នឹងគឺយកតាមសញ្ញាមេគុណ a អញ្ចឹងកន្លែងនេះយើងត្រូវនិយាយថាដោយបាទដោយ a ស្មើ2ធំជាង0អញ្ចឹងនាំឲ្យយើងបាន f' នៃ x នេះក៏ធំជាង0ដែរអញ្ចឹងកាលណា f' នៃ x យើងឬក៏ derivative របស់យើងហ្នឹងវាធំជាង0កាលណាវាធំជាង0នាំឲ្យអនុគមរបស់យើងនឹងជាអនុគមកើនដាច់ខាតបាទអនុគម f បាទកើនដាច់ខាតកើនដាច់ខាតលើ D បាទនេះយើងបានប៉ុណ្ណឹង OK អញ្ចឹងនៅពេលដែលអនុគមរបស់យើងជាអនុគមកើនដាច់ខាតមានន័យថាវាអត់មានអតិអត់មានអបរមាទេអញ្ចឹងយើងមិនបាច់រកអតិរកអបៈទេអញ្ចឹងមកដល់កន្លែងហ្នឹងគឺយើងធ្វើការសង់តារាងអថេរភាពតែម្ដងទៅថាតារាងអថេរភាពនៃ f បាទអត់មានតបៈទេអញ្ចឹងយើងធ្វើការសង់តារាងអថេរភាពអញ្ចឹងដើម្បីសង់តារាងអថេរភាពយើងគូសបែបម៉េចអញ្ចឹងយើងគូសដូចតែតារាង derivative ដែរទេគាត់ថាយើងគូសថែមមួយជាន់ទៀតមកគូសប៉ុណ្នេះចុះ ចឹងចំពោះការគូសនេះបងប្អូនខ្លះលោកគ្រូអ្នកគ្រូគាត់បរៀនបងប្អូនគូសចិត្តហើយយើងគូសបែបនេះក៏បានដែរយើងមិនបាច់គូសចិត្តក៏បានយើងគូសបែបហ្នឹងក៏បានដែរបញ្ហាចឹងនេះយើងបាន f នៃ x បាទដាក់អញ្ចឹងមកហើយដែនកំណត់របស់យើងនេះកន្លែងនេះគឺយើងដាក់ដូអាណនទៅដល់បូកអាណនបាទអញ្ចឹងអឺអាស៊ីមតូតឈរឬក៏កន្លែងនេះលេខដក1គូសវាឲ្យដល់ក្រោមមកគូសពីរជាន់ឈប់ពីរជាន់អញ្ចឹងមកអញដាក់ដក1 OK អញ្ចឹងសញ្ញាអឺ derivative គឺដាក់បូកចំណុចមកដោយសារវាកើនចំណុចណាបាទអញ្ចឹងបើសិនជាសញ្ញាវាបូកអញ្ចឹងយើងត្រូវគូសព្រួញឡើងហើយយើងមើលកន្លែង limit ចុងដែនពេល limit x ខិតទៅដកអនន្តនេះចេញមកគឺបានដកអនន្តអញ្ចឹងពេលដែល limit x ខិតទៅដក1ខាងឆ្វេងចេញបូកអនន្តអញ្ចឹងដាក់បូកអនន្តមកបាទហើយ limit x ខិតទៅដក1ខាងស្ដាំចេញដកអនន្តអានេះចេញបូកអនន្តនេះអញ្ចឹងបងប្អូនអាចមើលកន្លែង limit នេះបន្តិចខ្ញុំចង់បញ្យល់កន្លែងនេះបន្តិចនេះយើងមើលពេល limit x ខិតទៅដកអនន្តចេញដកអនន្តអញ្ចឹងនេះកន្លែងដកអនន្តហ្នឹងដាក់ដកអនន្តមកហើយពេលដែលខិតទៅលេខ1ខាងឆ្វេងចេញបូកអនន្តឃើញទេនេះលេខ1ខាងឆ្វេងចេញបូកអនន្តអញ្ចឹងដាក់បូកអនន្តមកគេអញ្ចឹងយើងបានតារាងអត្ថិភាពបែបនេះឥឡូវយើងចាប់ផ្ដើមធ្វើការសង់ក្រាបនៃអនុគមន៍របស់យើងណាតែអញ្ចឹងចំណុចបន្ទាប់គឺយើងចូលដល់ការសង់ក្រាបនៃអនុគមន៍សង់ក្រាប C អញ្ចឹងដើម្បីសង់ក្រាបនៅក្នុងកន្លែងនេះខ្ញុំកាត់កាន់ទៅដោយសារលំហាត់នេះយើងអត់មានអីពិសេសទេយើងសង់បន្ទាត់មុនណាបន្ទាត់យើងត្រូវសង់ឲ្យអស់បន្ទាត់របស់យើងមាន2គឺអាស៊ីមតូតឈរគឺមានសមីការ y ដក1ហើយនឹងបន្ទាត់មួយទៀតគឺបន្ទាត់អាស៊ីមតូតទ្រេតបន្ទាត់ D ដែលមានសមីការ y ស្មើនឹង 2x ដក1អញ្ចឹងចំពោះអាបន្ទាត់អាស៊ីមតូតទ្រេតនេះគឺយើងត្រូវឲ្យតារាងតម្លៃលេខអញ្ចឹងឡើយនេះយើងអាចឲ្យតារាងតម្លៃលេខតិចទៅបាទនេះអញ្ចឹងឡើយនេះយើងដាក់ x ណាហើយឡើយនេះដាក់ y មកសម្រាប់បងប្អូនដែលអត់តន់ចេះឲ្យតារាងតម្លៃលេខយើងអាចធ្វើការរៀនតាមរបៀបហ្នឹងវិធីសាស្ត្រនៅក្នុងការឲ្យតារាងតម្លៃលេខយើងឲ្យ x 0ម្ដង y 0ម្ដងអញ្ចឹងនៅពេលដែលយើងឲ្យ x ស្មើ0គឺយើងទទួលបាននេះកន្លែងនេះយើងឲ្យ x ស្មើ0យើងជួស x ដូចលេខ0មកអញ្ចឹងយើងបាន2គុណនឹង0យើងបាន0ហើយ0ដក1នេះចេញដក1បាទហើយយើងឲ្យ y ស្មើ0ម្ដងគឺយើងឲ្យ y ស្មើ0យើងបាន 2x បាទស្មើ0ស្មើនឹង 2x ដក1យើងបោះដក1មកខាងនេះមកអញ្ចឹងយើងបានទៅជា 2x ស្មើ1យើងទាញរក x គឺស្មើនឹង1លើ2អញ្ចឹងយើងទាញបាន x ស្មើ1លើ2ឬក៏កន្លះបាទកន្លែងហ្នឹងគឺយើងស្អកកបន្តិចណាអញ្ចឹងយើងបានបន្ទាត់ហើយយើងចាប់ផ្ដើមធ្វើការសង់តែម្ដងទៅកន្លែងនេះខ្ញុំកាត់ខ្លីៗខ្ញុំកាត់រកចំណុចប្រសពឲ្យបងប្អូនអាចគូសព្រាវតិចទៅកន្លែងហ្នឹងណាតែចឹងយើងគូអាចឈោមុនបាទចឹងសំព្រមតិចមកដើម្បីសួរគូយើងបានចឹងហើយយើងចាប់ផ្ដើមគូអដេកម្ដងបើយើងគួរឲ្យវែងចុះមិនអីទេកន្លែងហ្នឹងឥឡូវចាប់ផ្ដើមក្រិតវាណាចឹងអានេះមួយបាទនេះបាទអញ្ចឹងយើងដាក់នេះចេះមកចានេះ x ហើយនេះគឺ x' កន្លែងនេះគឺកែងនេះ y ហើយនេះគឺខាងក្រោមនេះគឺ y' ណាគេយើងក្រិតនេះមួយទៀតសិនបាទជាងយើងដាក់មក OK ខ្ញុំបានប៉ុណ្ណឹងហើយយើងចាប់ផ្ដើមធ្វើការសង់ក្រាបតែម្ដងដំបូងយើងសង់បន្ទាត់អស់សិននេះបន្ទាត់យើងអាស៊ីមតូតឈរកន្លែងដកមួយកន្លែងនេះអញ្ចឹងយើងគូសស៊ីមតូតឈរមុនមកដកមួយអានេះស៊ីមតូតឈរយើងដកមួយណាកន្លែង x ស្មើដក1កន្លែងហ្នឹងតមកយើងគូសស៊ីមតូតទ្រេតកន្លែងនេះ y ដក1បាទសុំមើលកន្លែងតិច y នេះដក1នៅខាងក្រោមហើយ x 1លើ2អញ្ចឹងគឺពាក់កណ្ដាលកន្លះ0.5កន្លែងនេះយើងគូបន្ទាត់ហ្នឹងមកបាទបានប៉ុណ្ណឹងហើយអនុគមយើងអត់មានបរិមាទេប៉ុន្តែអនុគមរបស់យើងវាកាត់ a abscisse ហើយនឹងកាត់ a ordonnée កាត់ a ordonnée គឺត្រង់ y ស្មើដក2ចានេះដក1ដក2កន្លែងយកបានរោឯងហើយហើយយើងគូសយកតែម្ដងទៅយើងអត់ចាំបាច់សិក្សាអីច្រើនតិចទេគូសយកតែម្ដងទៅ OK អញ្ចឹងយើងមើលនេះតារាងអត្ថិភាពអញ្ចឹងអនុគមរបស់យើងនឹងកើនពីដកអនន្តណាបន្ទាត់អាស៊ីមតូតទ្រេតហ្នឹងទៅអែបជាមួយនឹងអាស៊ីមតូតឈរខាងដក1អញ្ចឹងមានថាមេឃទី1ហ្នឹងវាកើនពីនេះទៅនេះវាចេញពីនេះទៅចេញពីហ្នឹងទៅអញ្ចឹងទៅបាទចេញទៅអញ្ចឹងទៅបាទហើយមួយមេឃទៀតគឺវាចេញពីនេះបាទមួយមេឃទៀតគឺវាចេញពីដក1ហ្នឹងទៅអែបជាមួយនឹងអាស៊ីមតូតឈរខាងនេះចេះហើយយើងគូសបែបនេះមកបាទយើងគូសប៉ុណ្នេះសិនមកគូសចេះចាស់បាទប៉ុណ្ណឹងហើយយើងប្រើបន្ទាត់ជួយថែមទៅនេះចុះមកក្រោមហើយម៉េចទៀតនេះយើងគូកាត់ចំលេខដក2នេះតិចទៅដោយសារខ្ញុំបានរកន្លែងកាត់ជាមួយនឹងអាស៊ីមតូតអាអាប់ស៊ីសទេបាទប៉ុណ្នេះអាយ៉ាចឹងយើងគូចេះទៅបាទហើយនេះយើងគូឡើងទៅលើណាបាទនេះគេអញ្ចឹងអានេះគឺជារូបរបស់អនុគមរបស់យើងហើយយើងដាក់សមីការស៊ីមតូតនេះគឺស្មើនឹង 2x ដក1ហើយកន្លែងនេះគឺលេខដក1កន្លែងនេះគឺលេខដក2នេះហើយនេះដក1កន្លែងនេះគឺយើងដាក់កន្លែងនេះ0.5ណាកន្លែងនេះដាក់នេះកន្លែងនេះ0.5គេអញ្ចឹងបន្ទាត់អាក្រាប C របស់យើងនេះគឺក្រាប C ហើយនេះគឺក្រាប C OK អញ្ចឹងមានប៉ុណ្ណឹងយើងចប់សពគ្រប់។